អាវីដេអូទាំងអស់ជួបព្រាមវ៉ាឡូចង់ទៅដឹកហ៎បាទអាទឹកអាទឹកក៏មានដែរអត់ឃើញសាច់វាធំមកកណ្ដាប់នោះអត់ទៅចាប់ដាក់ចាក់3ម៉ោងយកមកទៅពេញគេនិយាយពេញទៅពងចាមគេនិយាយពងចាមគេស្គាល់គ្នាតើលំពេញបោះក្រោយហ៎គេថាស្គាល់គេថាសនុំពួយដូរអត់ឈើធ្មេញទៅអាចាញ់មករយៈអាចាញ់លោអូដៃវាជួបអារេកមែនទៅចេះកមែនអាចាញ់ចេះនឹងគាត់ឃើញសុំសាអឺអត់ស្អាតគាត់ឃើញហ៎អេអត់ទៅខ្ញុំទៅខ្ញុំចាញ់ទៀតអូក្បាច់ទៅខ្ញុំឯងចូលជុំទី2ហើយលោកគ្រូចាញ់ភាសាឥឡូវចូលថ្មីទៀតហើយគេទុកមុខមាត់ឲ្យហាក់អត់ដឹងខ្លួនទេទុកមាត់ដឹងខ្លួនទៀតមកគេផ្ដោតឱកាសឲ្យយកវិញយូតាគេទុកមុខមាត់ឲ្យទៀតហត់មើលកប៉ាងយើប៉ាងប៉ាងទេមានអីកប៉ាងអេមសេះគេសួរបួលគ្រូកំដៅប្រដាស់លឿនពេកប៉ាន់ហ្នឹងប៉ាន់ទៅនេះជិះមើលចាក់នេះហ៎ចាក់ណាចាក់តែស្អាតដឹកគេចាក់ហ្មងចូលគេហ្មងចូលគេនេះស្គាល់ដែរអូយចាប់ដែរបងអត់ទេដាក់ទឹកច្រើនពេកហ្នឹងមែនគេចាំអីទៅចាំក្បាច់យ៉ាងទៀតហ្នឹងអើយចាំក្បាច់ចូលលេងចូលលេងអត់ដឹងផងហ្នឹងនិយាយទៅគូខេងមើលមិនបរិហានច្រើនក្បាច់អត់កើតមែនចេះតែក្បាច់តោះបរិហានច្រើនក្បាច់តិចចឹងអត់ទេអត់គេរៀនបានទេអត់គេរៀនបានមែនទេគូសំខាន់ផុតអត់ឲ្យចងទុកទៅលើទុកអត់ឲ្យចងទុកទៀតលើមែនបាទលេងក្តៃមុនក៏អញ្ចឹងដែរគឺគេប្រាប់តែមុនក្បាច់នឹងចាញ់ក្បាច់ហ្នឹងបាច់រុំទុំចាក់ហើយទុំនឹងចូលឡើងឈ្នះឡើងអីវិញចាក់ណាវត្តសៀមខ្ញុំទៅគិតអង្គមួយមកបាទប៉ុណ្ណឹងដាក់អង្គមួយទៀតមកអីគេទៅយើងខ្ញុំផៅដែរគិតតែមួយទៀតមកផុតអស់ហើយព្រោះអង្គែតែប៉ុណ្ណឹងអស់ហើយទៅតាមមកខ្ជិលធ្វើបានវិញអូបាយអូមិនអូអីអងរត់មួយទៀតអងអីរត់អីរត់អីស៊ីស៊ីប្រាប់ប្រាប់ផងគេចេះផុតអងមួយទៀតអាអូទូគឺទៅផាត់អង្គទៀតអោះជើងទៀតដប់ណាដប់ណាញ៉ាំទុកតិចមកមកប្លោះទៅឆាច់អើឆាច់អើទៅចាញ់គេទៅគេដេញទៅជួយលេចដេញអត់ប្រាំលេចទៅលាបទៅលាបមកមិនឆ្លើបមកពីខាងណាអត់ទៅគេលោកណាហេឆ្លើបមកពីខាងណាអត់ទៅអត់មានលឺសម្រាប់ជើងសោះអត់មានលឺសម្រាប់ជើងទេលស្កាត់ជ្រាបយូរយូរទៅចេះយូរយូរទៅអូខេប៉ែមិនកើតប៉ែថាខ្ញុំបញ្យលនេះហ្នឹងហើយថាគេបញ្យលណៃបញ្យលណោះស្រីជើងសេះហ្នឹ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 ងទៅទៅនេះមួយសិនអត់ប្រចាំទេហេអាហ្នឹងបញ្យលជើងឡានអត់មានកន្លែងបោះហ្នឹងឡានហ្នឹងហ្នឹងមុនទៅពាក់ពូវលិញច្រើនហ្នឹងហ្នឹងមកធ្វើសឹកហ្នឹងសេះហ្នឹងលោកទូមួយសិនលេងប៉ះហ្នឹងបានឈះចាញ់ខ្លះហ្នឹងបានខ្លះមួយណាពីដើមតើមើលទៅនេះដៃដកសេះនឹងដកទូកនឹងដើម្បីឡើងសេះហើយតួនល្អអឺ
អីរៀបចុះរៀបឡើងតាំងហងស៊ីអាចុងក្រៅក្នុង2ចាញ់គាត់ទៅនោះនោះចាំមិនមកលុងទេរួយលេទៅខ្ញុំអ្នកមនោគមវិជ្ជាទៅមកបោះទៅបោះមកស៊ី2នោះហើយនោះគុំឡូយអង្គវ៉ាន់ឡើងឡើងទៅមិនចាយទៅនោះបានទីល្អគុំនេះគុំមួយគុំនេះតោះណាឈរកន្លងល្អយ៉ាងនេះបានល្អយ៉ាងនេះឲ្យធ្វើយ៉ាងណាកន្លងឈរលើនឹងល្អទៅនឹងឈរអូតើយើងហើយបោះដីទុកមួយមើលចូលទៅនេះអញ្ចឹងវិញអឺខោហ្នឹងក្រឹបអឺចេះស្នាងឯងគេទៅស៊ីមិនបើគេអត់ស៊ីទៅឯងគេមិនអូគូគូលេបថយចុយមែនអូលេលេបីស៊ីហាយឯងបំស៊ីហាយទៀតលេសកឹមសកឹមយកយកអ៊ុនមកលេងចិត្តសាសគេដឹងណាគេដឹងអស់ហើយដល់គេទាញរាវគ្នាចាញ់អើយហងណាកាលានេះចាញ់ចាញ់តន់ចាញ់ឯងគាត់ថាចាញ់តែមចាញ់តែគូសេះសោះតែមិនចាញ់ទេហងហងឯងប្រកែកហើយបកាយយ៉ាងនេះងាយចាញ់ទេបាក់វាយស៊ីរួចបោកទៀតចុយម៉ែអូយសិចសិចសិចត្រិចអូយសិចបើយើងស៊ីគោណែដេញទុកណែនេះគិតអីទៀតស៊ីស៊ីពីហើយស៊ីពីហើយអត់បានទេធម្មតាទេពីស្អីហើយអស់ការអត់ធ្វើលើអាយ៉ាអាចូលខោធម្មតាតែមកខោចៃធម្មតាចុយចុយអត់ស៊ីឡាចាញ់ចាញ់ហត់តកោមកវាមនុស្សហត់ហត់ហត់កោចងមកហ៎ហើយថយកោមកថយស្អីជិះចងថយកោវិញថយកោវិញចងមកហ៎ថយកោវិញទុកប្រឡោះហ្នឹងឯងល្អទុកប្រឡោះហ្នឹងឯងថយមកអត់ទេតាមកម្រិតខ្ញុំវិញកោឡើងគ្រប់គ្រប់តើទៅសោះចុះទៅមុខហ្នឹងមែនទៅចង់ទៅទៅសោះចុះកន្លែងទៅទៅទៅលងស្នែស្រីម៉ៅស្នែស្រីម៉ៅម៉ៅចូលទៅប្លុកប្លុកទៅមើលទៅស្អាតណាស់ជីវ៉ាប្លុកចុយមកងោអឺដអងសិនដអងសិនដអងសិនតទុកមួយតទុកមួយចោលតទុកតទុកឡើងកោមួយកុំឲ្យស្របអញ្ចឹងហ៎លោកគ្រូដអងសិនកេងរៀងរាវសង់វែងប្រាស្មាឡើងកោត្រង់មួយអអ្នកចេះដឹងណាចេះដឹងចាប់ខ្ចាញ់ញ៉ាញ់មកដាក់ស៊ីត្រៃទេកុំអត់មានចោលនោះត្រៃទេនោះច្បាស់សោះគិតអីគិតសិនមានអីចោលស៊ីបកត្រៃខ្ទេចខ្ទីអត់អស់ឆាច់ឈុតដអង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 ចាប់អ្នកតាំងបេតាអ្នកម៉ាត់ថាយៈការយំខ្សឹបសួរដល់ពពុះខ្មោចព្រែកដតីជាការរកប្រយោជន៍គ្មានអូយមិនដឹងដល់មិនដឹងតែកែអឺស៊ីមកបាទហើយស៊ីស្មានណាក៏បានដែរអេម៉េចดูพลังมิงกาเนาะอัจฉันสัจเอ้ยเมสัจฉันมันฉันเนี่ยชอบมื้อยะตะเตเด้อเด้อรวยเด้อนะรวยเด้ออืมกิซิปิเอากิซิจ๊ะเจ๊ตายตะสิออกติจ๊ะสิแมนเชชาวเชชาวยกโบจัญอ่ะอย่าๆตบตบโอเคแพทเพดไอ้แพทเพดไอ้ហេតុអីណាយោយោអាយោយោហេហេងៃមិនហេទូកថាកុំឲ្យគេដាក់ណាអូតិចចឹងមកអូស្ដាច់តិចចឹងចាទូក
ហ្នឹងផងទៅចាប់តែខូចចិត្តមិនអស់ថាត្រីមួយសោះទៅយកទុកដោគោលត្រីដោគោលដោត្រីហ្នឹងដោគោលខ្ញុំគិតខុសហ្នឹងទីគោក៏ឆ្នាំខ្ញុំគិតថាកាលាចប់មួយអីទេទៅវាមើលមកឆ្នាំគេ3ដងហើយ3ដងហើយឆ្នាំគេ3ដងតលាក់តលាក់ខ្លាំងទៅពីមកមកលាច់ពេញពីបាលាច់ពេញពីបាលគេផងមកគេមានផែនការអពីអំនាងចប់ផងឈ្មោះអីដែរទៅមានដែរសោះចប់មកនៅវិញនៅវិញកូនមិញខូចត្រៃតែមួយហ្នឹងតែបើខូចការអស់ឥឡូវចាញ់មកនេះនោះចាញ់មកទូកទៅទៅឈិតឈិតឈិតគេចូលទៅហ៎ខ្មែរសំចៃចូលមកចូលមកហេរួយថៃម្លាំងគោលហ្មងហ្នឹងអស់អស់កាលាមែនទេអើយមានអស់ហើយតាទៅសម្លាប់មកក៏បានទៅសម្លាប់មកទៅរួយអត់មួយឯងអាចឆោតទៅនេះណាឆោតអាចឆោតទៅនេះទេកាត់ទៅសេះមួយដូចនេះហ្នឹងចាំទៅសេះណាតែយើងទៅសេះតែមើលទៅលេងអត់ចូលហើយបាត់ទៀតទៅមានដាច់ទៅទៅយើងមកចាំទៀតហើយទៅទៅទៅអូខេមកឆាយមកស្ងាត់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 ងួនហើយលបុះហើយមួយគោនឹងចូលទៅលបុះឈួតទៅគេមិនបានស្រឡាញ់យើងទេចងគ្នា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 មិនមែនយកនេះស៊ីសិនមិនយកស្រឡាញ់គ្នាចងគ្នាចងគ្នាយកត្រៃបកស៊ីដៃសិនអុកនេះមួយចាំដាក់អង្គនោះលឿនណាមកចង់ស៊ីត្រៃនេះសំខាន់ព្រោះគាត់ចង់ស៊ីត្រៃគាត់ឲ្យធននាងសិនចងគ្នានេះអូយ៉ាបើអ្នកគេចេះដឹងគេចាញ់ហ្នឹងហ្នឹងបាទហើយតែតម្លាក់ខ្លះតម្លាក់ខ្លះហើយអោយនេះទៅយកយកយកចាញ់ខ្ញុំព្រោះបកកែបញ្ញុលគេឲ្យចោះចាញ់លឿនទៅបញ្ញាអីហត់ហើយអូខេអ្នកមានដងអាខាងហ្នឹងហ៎ដងអាខាងពលួងគេទៅយល់គេឆាប់យល់